មែនពនអ្នកមីង ចា ហើយឈ្មោះអីដែរ សៀម សៀមនៅភូមិតាអូកឃុំ បងដោល ឃុំបឹងដោល ស្រុកព្រះសម្បត្តិ ស្រុកព្រះស្ដេចខេត្តព្រៃវែង ហើយតកូលគាត់ហៀងសៀម អូហើយនឹងផ្ទះអ្នកមីងហ្នឹង ចា ហ្នឹងហើយ ណាកូនអើយផ្ទះណាកូនក្រែមកក្រែហ្នឹងមើលអត់មានកន្លែង សា ដាក់ឆ្នាំង ធុធឥឡូវនេះ ចានដាក់ តើឃើញសេចក្តីទុក្ខលំបាកអាត្មាសូមមករំលែកសេចក្តីទុក្ខលំបាកបន្តិចបន្តួចណាមិនបានទាំងអស់ទេណាគេនាំមកនៅអង្គ 1B 50គីឡូណាហើយកន្ទេលខ្នើយមុងភួយអីសាប៊ូស្ករសមីទឹកត្រីទឹកស៊ីអ៊ីវក៏នំហើយនឹងថវិកា100000រៀលនៃទួលថវិកា100000រៀលណាហើយនឹងថ្នាំពេទ្យសម្រាប់ព្យាបាលឈឺធ្មេញឈឺក្បាលផ្ដាសាយទៀតណាអញ្ជើញទុកសម្រាប់ប្រើប្រាស់ដើម្បីដោះស្រាយសេចក្តីទុក្ខលំបាកប្រចាំថ្ងៃនេះអញ្ជើញទទួលហើយឈឺឲ្យអត់ស្រួលខ្លួនញ័រញ័រហ្នឹង ទូតាគុណ ហើយឈឺទៀត ចា ក្រហើយឈឺទៀតជូនបនឲ្យអ្នកមានមានសេចក្តីសុខណា ណា ក៏សប្បាយតរៀងទៅហើយមានមុខរបរអីដែលប្រាស់ចាក់ទោសសូមមេត្តាតស៊ូដើម្បីចិញ្ចឹមជីវិតបន្តទៅទៀតចុះណា ណា ក៏សូមជូនកសលផលបុណ្យដល់ញាតិញោមដែលបានរួមចំណែកនឹងញោមញោមអ្នកមើលទាំងអស់គ្នាសូមទទួលផលបុណ្យពីខ្ញុំមនាអាត្មាភាពផងហើយនឹងបងប្អូនអ្នកភូមិដែលជួយមើលការខុសត្រូវគាត់សូមទទួលបុណ្យពីខ្ញុំមនាអាត្មាភាពមួយចំណែកផងណាក្នុងសង្សារវដ្តនេះក្នុងស្រុកក្នុងភូមិក្នុងប្រទេសនេះមានអ្នកណាដែលថាមិនមែនជាញាតិរបស់យើងទេណា ណា សុទ្ធតែជាញាតិរបស់យើងខ្ញុំសូមអ្នកមីងសុខសប្បាយទាំងអស់គ្នាណាជួយលើកទុកឲ្យគាត់ឲ្យមានរបៀបរៀបរយឲ្យបានល្អដើម្បីគាត់បានប្រើប្រាស់សប្បាយចិត្តអត់ បាយ សាធុក៏នឹងសុខសប្បាយណាមីងណា ចា នឹងកូនសភៅពីរក្បាលបិចបិចសភៅខ្មៅដៃបិចសភៅខ្មៅដៃបងហុចពីពីមកហុចខ្មៅ លើកផ្ទះ មិនពីក្បាលមុន មើលទៀត ទៅពីក្បាលលើគ្រាន់អត់ទីនេះទីប្រហែលអស់ហើយអូចឹងកូនខំប្រឹងរៀនសូត្រទាំងអស់គ្នាឲ្យបានប្រកែណាទ្រព្យសម្បត្តិដ៏ប្រសើរសម្រាប់ជីវិតរបស់យើងគឺតម្រេះវិជាណាកូនណាដើម្បីអនាគតរុងរឿងនៃគ្រួសារយើងភូមិយើងឃុំយើងស្រុកយើងខេត្តយើងប្រទេសយើងសូមកូនកូនទាំងអស់គ្នាខំប្រឹងរៀនសូត្រណាកូនណាឮទេហើយសូមចម្រើនពរបងស្រីសូមចម្រើនពរលោកមេភូមិណានេះគ្រួសារគាត់កូនពិការមកនេះដើម្បីជួយរំលែកសេចក្តីទុក្ខលំបាកបានខ្លះខ្លះពរហើយនាំយកមកនៅអង្គ 1B ណាហើយនំមួយកញ្ចប់ថវិកា80000រៀលហើយនឹងធីបមួយមានទឹកត្រីទឹកស៊ីអ៊ីវទឹកក្រូចទឹកសុទ្ធហើយនឹងសាប៊ូមួយធុងហើយទឹកធីបកន្ទេលខ្នើយមុងដែរហើយនឹងថ្នាំពេទ្យមួយប្រអប់ទៀតណាហើយមានកូនពិការខ្វិនតាំងពីកំណើតនេះមកក៏អរគុណសុខសប្បាយទាំងអស់គ្នាណាអរគុណលោកមេភូមិបើជួយសូមជូនកសលផលបុណ្យដល់ញាតិញោមបងប្អូនអ្នកមើលទៅផងបើទទួលបុណ្យបងប្អូនណាទទួលបុណ្យមួយចំណែកហ្នឹងហើយចម្រើនពរអ្នកមីងបានពរហើយញ័រញ័រហើយសុខភាពយ៉ាងម៉េចហ្នឹងឈឺហ៎អូខ្វះខាតហើយឈឺទៀតឥឡូវចេះអាត្មាមកនេះដើម្បីជួយរំលែកទុកបានបន្តិចបន្តួចដែរណាមិនបានរំលែកបានទាំងអស់ទេនេះនាំមកនៅអង្គ 1B ណាហើយមានមីស្ករសទឹកក្រូចទឹកត្រីទឹកស៊ីអ៊ីវអីគ្រប់សពហើយឃីបនេះមានកន្ទេលខ្នើយមុងភួយសម្លៀកបំពាក់ហើយនឹងសាប៊ូហើយនឹងថ្នាំពេទ្យមួយទៀតសម្រាប់បំបត្តិការឈឺចាប់ក្តៅខ្លួនឈឺក្បាលហើយនេះថវិកានេះសូមជូនបុណ្យជូនកសលឲ្យអ្នកមីងឆាប់ជាពីរោគភាពជាធិកុបីអាខានឡើយណាត្រូវព្យាយាមដើម្បីចិញ្ចឹមជីវិតបន្តទៅមុខទៀតណាណាមីងណាបានពសូមជូនកសលផលបុណ្យមួយចំណែកដល់ញាតិញោមអ្នកមើលហើយក៏ដូចជាញាតិញោមដែលបានប្រគេនទេយវត្ថុបរិខារនិងបច្ច័យដល់ខ្ញុំគណៈអាត្មាភាពដែលប្រើប្រាស់មិនអស់ហើយតែងតែបានបរិច្ចាគដល់អ្នកដែលជួបទុក្ខលំបាកដូចជាមានជំងឺឈឺស្កាត់ជាដើមក៏ដើម្បីជាកសលផលបុណ្យដល់លោកអ្នកផងហ្នឹងហើយដើម្បីចែករំលែកសេចក្តីទុក្ខលំបាកនៅក្នុងជីវិតរស់នៅក្នុងសង្គមមនុស្សយើងផងសូមបានសេចក្តីសុខសប្បាយបានបុណ្យគ្រប់គ្រប់គ្នាកុំបីអាខានឡើយណា។